យុទ្ធនាការរបស់លោក Biden កំពុងទប់ទល់នឹងការអំពាវនាវឲ្យលោកចោះចេញបន្ទាប់ពីលោកធ្វើមិនបានល្អនៅក្នុងការជជែកដេញដោលដោយប្រើថវិកា50លានដុល្លារលើប្រព័ន្ធផ្សព្វផ្សាយខែកក្កដានិងត្រៀមធ្វើយុទ្ធនាការដ៏មមាញឹកនៅសប្តាហ៍នេះលោក Biden ថ្លែងនៅក្នុងយុទ្ធនាការនៅក្នុងរដ្ឋ Wisconsin កាលពីថ្ងៃសុក្រថាលោកនឹងបន្តការប្រកួតអ្នកស្រី Sabrina Jordan ដែលជាអ្នកបោះឆ្នោតម្នាក់ថាលោកនៅតែជាបេក្ខជនដែលមានសមត្ថភាពម្នាក់លោកគួរតែធ្វើឲ្យល្អឲ្យជាប់លាប់ខ្ញុំមិនចង់និយាយថាខ្លាំងខ្លានោះទេតែលោកគួរតែនៅចន្លោះពីនេះដូចថ្ងៃនេះលោកត្រូវតែឲ្យយើងដឹងថាលោកនឹងមិនទៅណាទេបើសិនជាគ្មានអ្វីផ្លាស់ប្ដូរធំដុំនោះលោកជាបេក្ខជនរបស់ខ្ញុំតែអ្នកបោះឆ្នោតរដ្ឋ Wisconsin ឈ្មោះ Jonathan Lustack មិនសូវច្បាស់ទេកម្លាំងកាយនិងសតិរបស់លោកមើលទៅមិនដូចពីមុនទេតែពេលវេលាមិនដាថយក្រោយទេយើងមិនក្មេងជាងមុនទេអ្នកមិនអាចទប់ទល់នឹងភាពចាស់ជរាទេការឃើញលោក Biden បន្តធ្វើយុទ្ធនាការវិញក្រោយជជែកដេញដោលមិនបានសម្រួលក្តីបារម្ភរបស់អ្នកស្រី Alice Johnston ទេខ្ញុំគ្មានភាពជឿជាក់លើសមត្ថភាពរបស់លោក Joe Biden ដើម្បីឈ្នះការបោះឆ្នោតទេហើយវាធ្វើឲ្យខ្ញុំភ័យខ្លាចសម្រាប់អ្នកគ្រប់គ្រងលោក Trump ការនិយាយរដាក់រដប់របស់លោក Biden នៅក្នុងការជជែកដេញដោលបានបញ្ជាក់ថាលោកមិនស័ក្តិសមនឹងការដំណែងមួយអាណត្តិទៀតទេThere's nothing that can come មានអ្វីដែលចេញពីមាត់លោក Joe Biden អាចបដូរគំនិតរបស់ខ្ញុំចំពោះអ្វីដែលលោកបានបង្ហាញរួចហើយទេលោក Trump ក៏អញ្ចឹងដែរការជជែកដេញដោលរបស់លោក Biden មិនបង្ហាញស្ថានភាពទាំងស្រុងទេនេះបើយោងតាមលោក Jeffrey Tanarelli អ្នកបោះឆ្នោតរដ្ឋ Georgia I think Joe Biden is very passionate and very intelligent I think he did not perform well ខ្ញុំគិតថាលោក Joe Biden ជាមនុស្សយកចិត្តទុកដាក់ខ្លាំងនិងវៃឆ្លាតលោកធ្វើមិនបានល្អដោយសារលោកមិនអាចបំពេញតាមការរំពឹងទុករបស់អ្នកគ្រប់គ្រងការនិយាយខ្សោះអស់កម្លាំងរបស់លោក Biden ធ្វើឲ្យអ្នកនាង Hanna Zobolevich អ្នកបោះឆ្នោតនៃរដ្ឋធានី Washington ចង់ឃើញបេក្ខជនថ្មី It was kind of clear to me that maybe Biden's not as វាច្បាស់ណាស់សម្រាប់ខ្ញុំថាលោក Biden ប្រហែលជាមិនដូចពីមុនទេហើយខ្ញុំអាចនឹងគ្រប់គ្រងបើសិនជាពួកគេដាក់បេក្ខជនផ្សេងពីលោក Bidenបសុនជាបកប្រជាធិបតេយ្យដាក់បេក្ខជនផ្សេងពួកគេត្រូវធ្វើឲ្យលឿននេះបើយោងតាមអ្នកបោះឆ្នោតរដ្ឋ Michigan អ្នកនាង Lexis Zaiden ការសន្ទនាជាច្រើននឹងត្រូវទៅកើតមាននៅខែក្រោយអំពីថាតើបកប្រជាធិបតេយ្យអាចធ្វើអ្វីបានដើម្បីផ្សះផ្សាភាពបែកបាក់របស់ខ្លួននិងស្ដារឡើងវិញនៅមូលដ្ឋានគ្រប់គ្រងមុនខែវិច្ឆិកាមកដល់បើមិនដូច្នោះទេយើងនឹងឃើញលោកត្រាំឡើងកាន់តំណែងអ្នកស្រី Kamala Harris អនុប្រធានាធិបតីរបស់លោក Biden និងជាបេក្ខជនអនុប្រធានាធិបតីដែលឈរឈ្មោះដែរនោះនឹងជាបេក្ខជនទី1ដែលអាចជំនួសលោកបានប៉ុន្តែវាទំនងមិនអាចទៅរួចទេនេះបើតាមអ្នកនាង Stephanie Bowers អ្នកបោះឆ្នោតរដ្ឋ California Kamala would take over which I would love ខ្ញុំពេញចិត្តបើអ្នកស្រី Kamala នឹងឡើងជំនួសតែខ្ញុំក៏គិតថានៅមានការរើសអើងច្រើនហើយលោក Trump អាចនឹងយកឈ្នះអ្នកស្រី Kamala ជាងលោក Biden ទៀតផងយុទ្ធនាការរបស់លោក Biden កំពុងរលទៅមុខដោយមានភរិយារបស់លោកគឺអ្នកស្រី Jill Biden ជួបជាមួយគ្រួសារយុទ្ធជនក្នុងរដ្ឋចំនួន3នៅសប្តាហ៍នេះនឹងកម្មវិធីរបស់ប្រធានាធិបតីដើម្បីឆ្លើយតបនឹងសន្និបាតគណៈបកសាធារណរដ្ឋនៅសប្តាហ៍ក្រោយដែលមានការថ្លែងនៅរដ្ឋ Texas និងរដ្ឋ Nevada ពីបរិយាកាសញូវយ៉កខ្ញុំទុំម៉ាលី VOA